ថ្នាក់ដឹកនាំខេត្តមួយចំនួនចូលរួមតាមដាននិងបើកហັບប្រធានវិញ្ញាសាជូនបេក្ខជនប្រឡងបាក់ឌុបនៅព្រឹកថ្ងៃដំបូងនេះប្រិមត្តទរតេស្និជនគណៈអភិបាលខេត្តក្រចេះប៉ៃលិននិងបន្ទីមានជ័យនៅព្រឹកថ្ងៃអង្គារនេះបានអញ្ជើញចូលរួមតាមដានត្រួតពិនិត្យនិងបើកហັບប្រធានវិញ្ញាសាជូនបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ 2023-2024 នៅព្រឹកថ្ងៃដំបូងនៃការប្រឡងនេះអភិបាលខេត្តក្រចេះលោកវ៉ាថននៅព្រឹកថ្ងៃអង្គារទី8ខែតុលានេះបានអញ្ជើញចូលរួមតាមដានក្នុងដំណើរការប្រឡងរបស់បេក្ខជននៅមណ្ឌលវិទ្យាល័យព្រះមហាក្សត្រីយ៉ានីកុសមៈក្រុងក្រចេះដែលលោកបានចូលរួមកាត់បើកហិបប្រធានវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិជូនបេក្ខជនប្រឡងជាមួយគ្នានោះលោកក៏បានផ្ដាំផ្ញើជូនដល់បេក្ខជនប្រឡងទាំងអស់ត្រូវថែរក្សាសុខភាពឲ្យបានល្អរយៈពេល2ថ្ងៃនៃការប្រឡងនេះត្រូវខិតខំឲ្យអស់ពីសមត្ថភាពព្រមទាំងគោរពតាមបទបញ្ជាផ្ទៃក្នុងនៅពេលប្រឡងឲ្យបានល្អដើម្បីរក្សាសណ្ដាប់ធ្នាប់របៀបរៀបរយអំឡុងពេលប្រឡងជាពិសេសជូនពរឲ្យបេក្ខជនទាំងអស់ទទួលបានជោគជ័យក្នុងការប្រឡងហាមិនខុសគ្នាពីខេត្តក្រចេះលោកស្រីបានស្រីមុំអភិបាលខេត្តប៉ៃលិនក៏បានអញ្ជើញបើកវិញ្ញាសានៅមណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនក្រុងទេពនិមិត្តប៉ៃលិនផងដែររួមជាមួយគណៈមេប្រយោគអបមាតអ្នកសង្កេតការដោយអង្គភាពប្រឆាំងអំពើពុករលួយយ៉ាងណាលោកស្រីបានផ្ដាំផ្ញើដល់បេក្ខជនប្រឡងទាំងអស់ត្រូវខិតខំបញ្ចេញឲ្យអស់ពីសមត្ថភាពក្នុងការប្រឡងដើម្បីទទួលបានលទ្ធផលល្អគ្រប់គ្រប់គ្នាទៅតាមពាក្យស្លោកចេះគឺជាប់គណៈប្រសិនទទួលបាននីតិល្អនិងទទួលបានរង្វាន់លើកទឹកចិត្តដោយឡែកអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ំរេត្រីបានអញ្ជើញចូលរួមក្នុងការប្រឡងដោយលោកបានស្នើឲ្យប្រធានអនុប្រធានមណ្ឌលណែនាំបន្តទៅគណៈមេប្រយោគក្នុងទូនីតិនានាណែនាំបន្តដោយតែមានស្មារតីខ្លឹមសាររួមពីក្រសួងអប់រំយុវជននិងកីឡាទៅដល់បេក្ខជនជាមួយគ្នានោះបេក្ខជនបេក្ខនារីប្រឡងត្រូវគោរពតាមម៉ោងពេលវិន័យប្រឡងហាមយកសំណៅឯកសារចម្លើយក៏ដូចឧបករណ៍អេឡិចត្រូនិកពលគឺត្រូវគោរពបទបញ្ជាបទបញ្ញត្តិដែលក្រសួងអប់រំបានដាក់ចេញពលគឺការរឹតបន្តឹងនេះនឹងបន្តធានាថាអ្នកចេះគឺជាប់គូបញ្ជាក់ថាខេត្តក្រចេះមានបេក្ខជនចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2023-2024សរុបចំនួន 2,405 នាក់ក្នុងនោះស្រីមានចំនួន 1,343 នាក់និងបេក្ខជនស្វ័យរិន358នាក់ស្រី168នាក់រីឯខេត្តប៉ៃលិនមានបេក្ខជនប្រឡងសរុបចំនួន564នាក់ស្រី341នាក់និងបេក្ខជនស្វ័យរិនចំនួន54នាក់ស្រី24នាក់នឹងខេត្តបន្ទាយមានជ័យមានបេក្ខជនចុះឈ្មោះប្រឡងចំនួន 6,235 នាក់ស្រី 3,569 នាក់ក្នុងនោះបេក្ខជនចំណេះទូទៅមានចំនួន 5,109 នាក់និងបេក្ខជនស្វ័យរិនចំនួន843នាក់រួមជាមួយបេក្ខជនបំពេញវិជ្ជាមានចំនួន283នាក់